តែស្គីជនជាទីគោរពយើងក្រឡេកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការចាក់វ៉ាក់សាំងនៅក្នុងប្រទេសឥណ្ឌាវិញម្ដងដោយឥណ្ឌាបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ជូនប្រជាជនរបស់ខ្លួនបានចំនួន 66លានដុសនិងគ្មានការព្រួយបារម្ភចំពោះវ៉ាក់សាំងអាស្ត្រាហ្សេនីកាដែលខ្លួនកំពុងប្រើប្រាស់នោះឡើយបើទោះបីជាមានការព្រួយបារម្ភខ្លះនៅប៉ែកខាងអឺរ៉ុបអំពីបញ្ហាសុខភាពនៃវ៉ាក់សាំងនេះក៏ដោយ កត្រឹមថ្ងៃពុធសប្តាហ៍នេះប្រទេសឥណ្ឌាបានអះអាងថាយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19របស់ខ្លួននឹងបន្តទៅមុខទៀតជាមួយនឹងភាពម៉ត់ចត់បំផុតបើទោះបីជាមានការព្រួយបារម្ភខ្លះខាងប៉ែកអឺរ៉ុបអំពីបញ្ហាសុខភាពនៃវ៉ាក់សាំងដែលអភិវឌ្ឍដោយក្រុមហ៊ុនផលិតឱសថអង់គ្លេស AstraZenecaដែលឥណ្ឌាជាអ្នកទទួលសិទ្ធិផលិតក៏ដោយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃប្រហ័សទី18ខែមីនាឆ្នាំ 2021 ទីភ្នាក់ងារពិនិត្យឱសថអឺរ៉ុប EMA កំពុងធ្វើការស៊ើបអង្កេតលើរបាយការណ៍ចំនួន 30 ករណីស្ដីពីភាពមិនប្រក្រតីនៃចរន្តឈាមនៅក្នុងចំណោមមនុស្ស 4 លានអ្នកក្រោយទទួលបានការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលអភិវឌ្ឍឡើងដោយក្រុមហ៊ុនផលិតឱសថអង់គ្លេស AstraZeneca នេះនៅក្នុងតំបន់ចាប់តាំងពីចាប់ផ្ដើមដំណើរការការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 កាលពីពាក់កណ្ដាលខែមករាមកប្រទេសឥណ្ឌាបានផ្ដល់ការចាក់វ៉ាក់សាំងចំនួន 36 លានដុសជូនដល់ប្រជាពលរដ្ឋរបស់ខ្លួនដែលភាគច្រើនគឺជាវ៉ាក់សាំងដែលអភិវឌ្ឍឡើងដោយក្រុមហ៊ុនផលិតឱសថអង់គ្លេស AstraZeneca ដែលត្រូវបានបង្កើតឡើងរួមគ្នាជាមួយនឹងសាកលវិទ្យាល័យ Oxford និងត្រូវបានគេស្គាល់នៅក្នុងស្រុកឥណ្ឌាថា Covishield ប្រធានគណៈកម្មាធិការរដ្ឋាភិបាលទទួលបន្ទុកវ៉ាក់សាំងនៃប្រទេសឥណ្ឌាលោកវិទ្យុណូតគូម៉ាផលបានគូបញ្ជាក់ប្រាប់សន្និសីទសារព័ត៌មានថាយើងមិនមានសញ្ញានៃការព្រួយបារម្ភអំពីបញ្ហានេះទេ អ្នកជំនាញនៅក្នុងប្រទេសរបស់យើងបានពិនិត្យមើលយ៉ាងល្អិតល្អន់លើបញ្ហានេះហើយ ដោយនេះការចាក់វ៉ាក់សាំង Covishield នៅក្នុងប្រទេសរបស់យើងនឹងបន្តទៅមុខទៀតដោយភាពម៉ត់ចត់បំផុត គួរបញ្ជាក់ផងដែរថារហូតមកដល់ពេលនេះ ក្រសួង សុខាភិបាលឥណ្ឌាបានចែកចាយវ៉ាក់សាំងបង្ការជំងឺ COVID-19 ទៅដល់រដ្ឋនានាចំនួន 75.4 លានដុសហើយ ដែលទឹកជាងពាក់កណ្ដាលនៃចំនួននេះត្រូវបានផ្ដល់ការចាក់ជូនដល់ក្រុមបុគ្គលិកជួរមុខក្រុមមនុស្សចាស់ជរានិងក្រុមមនុស្សដែលមានអាយុលើសពី 45 ឆ្នាំ